ហេនរីឆៃចំនួន70គីឡូក្រាមជាកីឡាករអូឡីមពិកលំដាប់ដាល់កម្ពុជាលេខ70បកគោខៀវធីតុងធីចំនួន70គីឡូក្រាមដូចគ្នាជាកីឡាករអូឡីមពិកលំដាប់ដាល់លីបលតរិតខណ្ឌមូសែនជ័យរៀបចំថាគូនេះប្រកួតបីទឹកលក្ខណៈគុណខ្មែរ Timoy. Bong cô kêu, nhà bong cô gà hòn, đàn cô gà hòn bong bong cá bong cuốn được non tất tì mì.